អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលែងលាក់បាំងដូចលីដាកាន់តែបញ្ចេញមុខមាត់កូនប្រុសឡើងគូឲ្យស្រឡាញ់ចាពិតជាភ្ញាក់ផ្អើលមែនទែននៅពេលដែលដឹងថាដូចលីដាគឺមានកូនឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាជឿជាក់ថាប្រិមិត្តប្រកាសជាបានស្គាល់តារាសម្ដែងស្រីដូចលីដាដែលនាងគឺជាតារាស្រីមួយរូបមានប្រជាប្រិយភាពនិងជាតារាស្រីមួយរូបដែលមានសមត្ថភាពអាចសម្ដែងបានយ៉ាងល្អគួរឲ្យសរសើរមិនថាតែជាតួកាយឬខ្លួនយ៉ាងណាមិញមួយរយៈពេលចុងក្រោយនេះមហាជនមានការចាប់អារម្មណ៍ឃើញថាតារាសម្ដែងដ៏មានប្រជាប្រិយភាពរូបនេះហាក់បីដូចជាស្ងប់ស្ងាត់បាត់ពីវិថីសិល្បៈមិនដែលឃើញនាងចេញមុខថតខ្សែភាពយន្តថ្មីឬក៏បង្ហោះរូបថតថ្មីថ្មីអ្វីឡើយនៅលើបណ្ដាញទំនាក់ទំនងសង្គមជាក់ស្ដែងកាលពីពេលថ្មីថ្មីនេះស្រាប់តែនាងបានបង្ហាញនៅរូបទីរក់ដល់គូអស្រឡាញ់ម្នាក់ដែលធ្វើឲ្យមហាជនក៏ដូចជាแฟนๆរបស់នាងផ្ទាល់មានការងឿងឆ្ងល់ក៏ដូចជាភ្ញាក់ផ្អើលជាខ្លាំងដែលបាត់នាងមួយរយៈធំស្រាប់តែពេលនេះត្រឡប់មកវិញបែរជាបង្ហាញទីរក់ប្រុសគួរឲ្យខ្នាញ់បែបនេះមិនបានប៉ុន្មានផងតារាស្រីរូបនេះកាន់តែបង្ហាញនៅមុខមាត់កូនប្រុសរបស់ខ្លួនដែលទៅនឹងកើតជាបន្តបន្ទាប់ក្រោយលេចធ្លាយដំណឹងមានកូនកាលពីពេលកន្លងទៅនេះមិនត្រឹមតែប៉ុណ្ណោះហ្វែនជាច្រើនបានចាប់អារម្មណ៍មុខមាត់កូនរបស់នាងពិតជាស្រស់ស្អាតគួរឲ្យស្រឡាញ់តែម្ដងចាយើងឃើញថាមុខមាត់កូនរបស់ដូចលីដាគឺពិតជាខ្ជុំណាស់ហើយបងប្អូនជាច្រើនមិនដែលដឹងទេថាដូចលីដាពពុះតាំងពីពេលណាស្រាប់តែបង្ហាញជាទីរក់តែម្ដងនាងក៏លែងលាក់បាំងតទៅទៀតគឺតែងតែបង្ហោះរូបខ្ជូតខ្ជូតរបស់កូនជាញឹកញាប់ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា